បាសមិនជឿកំប្រមាណរទយន្តស្ទូចរើម្ឆាបាសជើងដោយសារតែមានខ្មោចម្ចាស់ម្ឆាមិនព្រមឲ្យរើបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះបាទរទយន្តស្ទូចមួយគ្រឿងបាសជើងជ្រងបាទបន្ទော်ពីព្យាយាមរើម្ឆាមួយកន្លែងហើយករណីគ្រាន់តែរើម្ឆាបាសជើងជ្រងនេះធ្វើឲ្យមានករណីភញាក់ផ្អល់យ៉ាងខ្លាំងបងប្អូនប្រិយមិត្តបាទពះពន់ជាមួយនឹងបញ្ហារទយន្តស្ទូចនេះបាទយងទៅតាមការមិន បញ្ជាមិនដែលឆ្លោះឆ្លុយຖືឲ្យករណីបាក់ជើងជ្រុងអញ្ចឹងទេហើយរថយន្តស្ទូចនេះប្រើប្រាស់នៅក្នុងករណីល ôi គ្រឿងសំណងធំធំផ្សេងផ្សេងជាច្រើនបានដើម្បីធ្វើអាគីក៏ដូចជាបានធ្វើសំណងផ្សេងផ្សេងយ៉ាងខ្ពស់ខ្ពស់ប៉ុន្តែមិនដែលជួបបញ្ហាឆ្លោះឆ្លុយបែបនេះនោះទេស្រាប់តែលើកមាឆាក៏ដូចជារੂរើកន្លែងមាឆាតូចមួយ បណ្ដាលឲ្យបះជើងជ្រោងដោយនឹកស្មានមិនដល់នៅក្នុងពេលថ្មីថ្មីនេះនៅក្នុងថ្ងៃទី5ខែមីនាបើយងទៅតាមព័ត៌មានរាយការណ៍មកបើការពីរល្ងាចបានបញ្ហាប់ឲ្យដឹងថារថយន្តស្ទូចមួយគ្រឿងរបស់ក្រមហ៊ុនឯកជនបានទៅរੂរើបាម៉ាឆាក៏ដូចជារੂរើជាពនៈឋានដែលឋិតនៅក្នុងវត្តបើខុងខាលៀបនេះស្រុកមឿន លក្ខណៈបោខនសីផរតដោយលក្ខណៈនៃការរស់រើគឺមានលក្ខណៈផ្្លួតស្នៀតដោយរត្យុនស្ទូចបានបបុកនិងបំពុងបាទយោឲ្យថែមទាំងបំពុងដែលជាតយោមឆានោះបានធ្លាក់មកពីលើបੰដាលឲ្យបោរត្យុននេះគឺបះជើងច្រងដែលលទ្ធផលគឺបានធ្វើឲ្យបំពុងដែល បងហូតទៅខាងមុខហើយផ្សេងឡើងទៅលើជាមួយនឹងបាសាលាបាល័យហើយសាលាបាល័យនោះក៏ត្រូវបានខ掘ខាតបាផ្នែកមួយចំនួនខ្លះទៀតគណៈពេលដែលបាតំងន់នៃបេតុងបាកំពុងតែចេញផ្សេងនឹងបានអូសដងស្ទូចធ្លាក់ចុះដោយទួររយន្តបានបះជើងជ្រោងឡើងទៅលើអាកាសមួយចំហៀងករណីដងស្ទូចគ្រាន់តែលើក បបបំពុងទៅយោមកឆាដែលត្រូវយកមកដាក់នៅកន្លែងជីវណដ្ឋានហើយយកដកចេញទៅវិញនោះបណ្ដាលឲ្យមានករណីភញផ្អល់ដោយនិកសម័នមិនដល់ហេតុការណ៍នេះបានកើតឡើងដោយសារតាចៅអត្តិកវ័តបើខុងខាលិបចង់រៀបចំប៉រវេនវត្តនឹងដើម្បីជួយរជនស្ទួយរបស់ក្រុមហ៊ុនអឯកជនមួយដើម្បីកំទីជីវណដ្ឋានចាស់ចោល ដែលត្រូវបានប្រោរប្រាសយូរណាស់មកហើយតាំងតែពីការសាងសង់ដំបងបើពេលជាង30ឆ្នាំទៅហើយប្រើប្រាស់វាហើយស្ទុយវាយកចាញ់ពីកន្លែងនោះដើម្បីយកធ្វើអ្វីផ្សេងទៀតហើយរៀបចំកសាងនៅមកឆាថ្មីដែលស្ថិតនៅខាងក្រោយវត្តឆ្ងាយបើទីសការៈបូជាទៅគំតិចចោលនៅជិពនៈឋានចាស់ប៉ុន្តែអបរវេហេត1 បានកើតមានឡើងដោយមិនមានអ្នកណារងរបួសឬបាត់បង់ជីវិតអ្វីទេតែអបារវហេតុនេះកើតឡើងគណៈពេលដែលរថយន្តស្ទូចកំពុងតែត្រៀមបាភ្ជាប់ខ្សែស្ទូចបាស្ទូចទម្លាក់បំពង់ទៅយោបង្ហូរបាផ្សេងធ្លាក់ទៅលើទឹះដៅផ្ទុយគ្នានៅពេលនោះផងដែរបាករណីនេះស្រាប់តែរថយន្តនេះផ្លាត់ស្ ني តរួចដង្គិចកើតឡើងទៅធ្វើឲ្យជើងបាស់ឡើងជ្រោងបាជើងទល់មេឃក្បាលទល់ដី ហើយនៅក្នុងបំពង់ផ្សេងបេតុងដែលបានដួលបាក់ធ្លាក់សង្កត់ទៅលើបំពង់ផ្សេងក៏ដូចជាខ្សែស្ទូចចុះមកក្រោមដោយឡែកឯរថយន្តស្ទូចគឺត្រូវបានបាក់ផ្ងាយជើងទៅលើអាកាសបង្កមានការភ័យយ៉ាងខ្លាំងដល់អ្នកភូមិបន្ទោបមកអ្នកភូមិបាននាំគ្នាគ្នាមកជួយវាយគំទេចបាក់សាឡាបាល័យខាងលើនៅក្នុងបរិវេណបាក់សាឡាបាល័យក៏បានខូចផ្នែកខ្លះ គឺត្រូវរងនឹងការខូចខាតដោយសារតែបំពុងបង្ហោផ្សេងបាទបេតុងគឺបានបាក់ទៅលឺកំណាត់កន្លែងគ្រូចៅអត្តិកានិងកន្លែងបាប់ផ្សេងផ្សេងទៀតធ្វើឲ្យខូចខាតយ៉ាងដំណំបាទជាពិសេសបាទរົດយន្តស្ទូចខូចខាតតិចតិចតែម្ដងដូចជនព័រមេនីមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង